الحمد لله، الحمد لله رب العالمين، وبه نستعين ولا عدوان إلا على الظالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا المصطفى صلى الله عليه وسلم تسليما كثيرا. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. اللهم إنا نعوذ بك من علم لا ينفع، ومن قلب لا يخشع، ومن نفس لا تشبع، ومن دعوة لا يستجاب لها. ويا معلم إبراهيم علمنا، ويا مفكه سليمان فهمنا. أما بعد، السلام عليكم ورحمة الله وبركاته. هاتان تان ميواتس أي مسلمين تان مسلمات في قن قبون تا توي دان تي ملام ني قن لو هرمان ينن كيو ملام ملام ني لن سنجا لمرين تاي គឺហុំក្លាំនៃកេតតពីហោតនអូយានន្តៃកតម្លាំនៃវើអ៊ីនសាអល់ឡោះតែនតែកានបតមងមេរៀនតៃសិរះអតជីវៈប្រវត្តិនពីមហម្មសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមទីតឡាំគីតាបរោតតុលអានវ៉ាហ្វីស៊ីរាទីអាននប៊ីលមុខតាហើយតែនតែនមូស្លីមីនតែនមូស្លីមាតទាំងពីរគង់លោហរម៉ាត់មេរៀនត្រៃទីមឡាំនេះយូណានពុដោបញ្ញាប់អឺម៉ាណាឡេពុដោផងមូស្រីគីនអឺមងណប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំពុណប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបាអាហ្សាបម៉ៃយត្រះត្រះបេយានិនជួនកាលនប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំទីពេលដែលកອດអឺហូដាវ៉ាតាកំពុងតដាវ៉ាផងមូស្រីគីនណតោះអកម៉ាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាតែនហងពុមូខាឡាហ្វាហងពុឆាំងផងមូស្រីគីននប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំអាចសញ្ញាឡៃហើយពៀនឡៃផងហើយហូតុយអូហើយពៀនឡៃផងហើយប្រឆាំងគឺអល់ឡោះស៊ុបហានាវ៉តាអាឡាអកាន់ចេអាហ្សាបទីងក់ផងហើយហើយពៀនឡៃផងហើយតបន្តពុបឆាំងនេះគេយានិនទីពេលនានងាក់ប្រៃផងមូស្រីគីនផងយូដោម៉ាណាញូឡៃយោគីមហម៉ាត់ញូខានញូសន្យាឡៃប៉ោញូអាកានចេះអាសាបទីងក់ផងព្រៃតតពីអាសាបអមេតាល់អសហពៀនមេតាល់យានិនផងញូមយាយហងពុចំអកហងពុមងាយហងពុអ៊ីយូលហងពុប្រឆាំងយានិនផងយូចំអកឡែនេះជាគងកងប
្ងាច់កែតសោះសៅហូអតិពលអោម៉ូហាម៉ាត់យូលេនេះគឺហូអតិពលហូកេហូបោះម៉ែឡៃបោះអាសាបហើយឡៃអល់ឡោះស៊ុបហានវតាអាឡាចែកអាសាបអកាន់ចែកអាសាបក៏ផងកៅទីពេលនេះហូបោះអាសាបឡៃយានិនម៉ាណាឡេទីលពីនេះផងមូស្រីគីនផងញូដោហងពូបត្រេះម៉ាណាឡេដោម៉ូហាំដោនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉សាឡាំពេលត្រេះអាសាបមេទីងោផងញូដោហងគេហងពូចំអោនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉សាឡាំមកាអល់ឡោះស៊ុបហានហ៊ូវតាអាឡាកោហតុនអាយ៉ាកុំមតែកលានីដើម្បីគេដើម្បីឆ្លើយតបនៅបកភពមូស្រីគីនកុំផងញូតចំអនពីមហមសលឡោះអាឡៃហ៊សាឡាំតខាន់បោះអាសាបកុំនពីមហមសលឡោះអាឡៃហ៊សាឡាំខានឡៃអល់ឡោះស៊ុបហានហ៊ូវតាអាឡាអកាន់ចែកអាសាបទីងក់ផងញូយានអល់ឡោះស៊ុបហានហ៊ូវតាអាឡាកោហបទុនអាយ៉ាត់ហើយអល់ឡោះស៊ុបហានតាឡាហ្វឺរម៉ានឡៃវ៉ាយស្តាជីលូណកបិលអាដាបម៉ណៃយូឡៃតានផងញូគឺដោបត្រេះមិនហៅហងអាសាបអល់ឡោះស៊ុបហានហ៊ូវតាឡាយ៉ាអល់ឡោះស៊ុបហានតាឡាឆ្លៃតាបូឡៃវ៉ាឡៃយុខលីហ្វុលឡោះវ៉ាដាតានអល់ឡោះស៊ុបហានហ៊ូវតាឡាហូបឆងអោពួកសញ្ញាយូណានអល់ឡោះស៊ុបហានតាឡាកាន់ជាអាសាបតតពីផងយោថាអូឡេអល់ឡោះស៊ុបហានតាឡាចែកពីឡៃចែកលពីឡៃយានិនអល់ឡោះស៊ុបហានតាឡាសន្យាគឺអល់ឡោះស៊ុបហានតាឡាឆងពុសន្យាអល់ឡោះស៊ុបហានតាឡាអូវ៉ាអិនណយោមិនអិនដារ៉ាប់ប៊ីកាកាអាលហ្វីសាណាទីមមីម៉ាតឌុនអល់ឡោះស៊ុបហានតាឡាខានកែឡៃតេសបិបិហាហ្គៃទីស៊ីស៊ីប៉ហៅណាន់ហាហ្គៃទីស៊ីស៊ីអល់ឡោះស៊ុបហានវតាអាឡាហ្គៃគីយ៉ាម៉ាត់ណាន់កាអាលហ្វីសាណាទីមមីម៉ាតឌុនយោកាហាលប៉ោប្លែនអាយោកាហាលប៉ោថនហាហ្គៃហ្គៃគីយ៉ាម៉ាត់ណាន់គឺយោកាហាលប៉ោថនមឹងហាកេអកេផងហៅទយោទីតឡាំទុនយ៉ានីម៉ាណាញូឡៃយោកាហាលប៉ោថនមឹងថនទីតឡាំទុនយ៉ានម៉ាណាញូឡៃហ្គៃគីយ៉ាម៉ាត់ណាន់តានអល់ឡោះស៊ុបហានហូវតាឡាហូហ្វីរម៉ានឡៃកាយស្តាជីលូនកាបិលអាដាបវ៉ាអិនជាហាននមាលមហ៊ីតតុមបិលកាហ្វីរីនម៉ាណាញូឡៃផងញូដោហៅបញ្ញាប់ហងពួកអាសាបដកហៅបញ្ញាប់មឹងអាសាបអល់ឡោះស៊ុបហានហូវតាអាឡាវ៉ាអិនជាហាននមាលមហ៊ីតតុមបិលកាហ្វីរីនតេសបិបិជាហាននមស្បិបិនរកានានញូបាត់ផងកាហ្វីរតុងពីញូបាត់ផងឡៃកងប្រឆាំងហងអល់ឡោះស៊ុបហានហូវតាអាឡាតុងពីតានអល់ឡោះស៊ុបហានហូវតាអាឡាហ្វីរម៉ានឡាកាយអហ្វាអាមីនអលឌីនមកររស៊ីអាតអៃយ៉ខស៊ីហ្វឡោះប៊ីហ៊ុមអល់អរ
أو يأتي أو يأتيهم العذاب من حيث لا يشعرون មណញឡៃតើផងអកាកាងកងគៀបចំផែនការខ្យាស់នឹងផងយោសវត្ថភាពមិងអាកេកងអល់ឡោះស៊ុបហានវតាអាឡាបណាសាទីងក់ផងយោអតោអូយានអល់ឡោះស៊ុបហានវតាអាឡាខានមកពូបណាសាគេនឹងយោកាអល់ឡោះស៊ុបហានវតាអាឡាងាក់ពេលលោកនឹងលួនណាតាមតែរំជួយដៃម្តែលគើលោកលើគើគេអតោអល់ឡោះស៊ុបហានវតាអាឡាបណាសាហងអាសាបកងផងយោទីហោថោកត្រៃអូកងផងយោទីហោថោកត្រៃអូអោយ៉ាខូដាហុំហ្វីតកលលូប៊ីហឹមហ្វាម៉ាហុំប៊ីមូអ៊ីជីនអតោអល់ឡោះស៊ុបហានវតាអាឡាបបណាសាផងយោទីពេលផងយោតមូសាហ្វីរណាម៉ៃអល់ឡោះស៊ុបហានវតាអាឡាខិនបបណាសាពេលណាក៏ដែរទុកពីនឹងគឺសិតជីសត្វតែជាអាសាបទាំងអស់ផងញោហ្វាម៉ាហុំប៊ីមូអ៊ីជីនមកាផងញោតុងពីកោគឺហូវេផាត់មឹងអាសាបអល់ឡោះស៊ុបហានាហូវតាអាឡាក្រាន់តែឡៃផងញោហូថាវឡៃពេលឡៃអល់ឡោះស៊ុបហានាហូវតាអាឡាជាអាសាបទាំងអស់ផងញោអោអូយ៉ាខូឌូហុំអាឡាតខូវហ្វិមហ្វាអ៊ីនរ៉ាប់បកុំលរ៉ូហ្វុររ៉ហ៊ីមអតោអល់ឡោះស៊ុបហានាហូវតាអាឡាបបណាសាផងញោទីងោពួកហួយគេអសាអល់ឡោះស៊ុបហានាតាអាឡាបបណាសាទីងោផងញោទីងោពួកហួយគេអសាមកកែស្បែកបែកបោផងហើយទុំពីកៅស្ផតផតអណិតតែនស្ផតផតកណាំស្ផតផតអណិតស្ផតផតកណាំយានិននេះគឺជាគឹងខំផងវសិរគិនញូស្នាញូដោនប៊ីមហាម៉ាត់សលឡាហូអាឡៃហ៊ីវសលាំហងគេហងពូចំអកណបនប៊ីមហាម៉ាត់សលឡាហូអាឡៃហ៊ីវសលាំញូដោហតុមហតុមអាយ៉ាត់មូជីសាតកយោញូលេបោះបងញាក់គេកៅអោហើយថាតែមិនយាយមិនយាយបោះគេមេតាល់កោអសមតាហ្សាបគេអសោះយានអល់ឡោះស៊ុបហានាវតាអាឡាក៏ធន់ហតុមហតុមអាយ៉ាត់នេះគឺដើម្បីគេដើម្បីតបតាហំផងមូស្រីគីនតុងពីញូណានយានតុងពីនេះគឺសត្វតែជាពូអូសហាជាពូជាយាមផងមូស្រីគីនកំផងញុបជាយាមដើម្បីតតុលហងពូដាវ៉ានប៊ីមហាម៉ាត់សលឡាហ៍អាឡៃហ៊ីវ៉ាសលាំយានតៃអ៊ូឡៃផងមូស្រីគីនផងញុបជាយាមហ្គលហ្គលមកជុបហៃតុងពីតាំងបងផងញូហៅណោមយេប្លូនប៊ីមហាម៉ាត់សលឡាហ៍អាឡៃហ៊ីវ៉ាសលាំប្លូប្លោក៏ផងញូញាក់ខាំងនប៊ីមហាម៉ាត់សលឡាហ៍អាឡៃហ៊ីវ៉ាសលាំញាក់ខាំងប្លោប្លូលោកណៅផងញោកព្យាយាមចរចាហ្នឹងពីមហាម៉ាត់សលឡាហ៍អាឡៃហ៊ីវ៉ាសលាំព្រោះលោកណៅចរចាព្រោះក៏ផងញោព្យាយាមងាក់មណានយលេចចេកមិនសារឱកាសហ្នឹងពីមហាម៉ាត់សលឡាហ៍អាឡៃហ៊ីវ៉ាសលាំបើយើងនឹងគេផងញោជួនការព្យាយាម
ترغيب نبي محمد صلى الله عليه وسلم تأتي محمد نبي محمد صلى الله عليه وسلم حتى من نن فوق يو كو جيم لو ngã khiet tingo nabi Muhammad sallallahu alaihi wasallam yinan yu lai phong mushrikin ku phong yu os ha chini onto ke onto ka mo pu dawah nabi Muhammad sallallahu alaihi wasallam ku kol bomnang phong yu tum pikao ku hasa kat nya yu pau pai nabi Muhammad sallallahu alaihi wasallam te dawah ទើយយមនុស្សេណតអកមាអល់ឡោះសុបហានហូវតាឡាមីយកងហាកេកងផងញោខាន់ហោតតពីសួរឡេតពីនោះគឺពួកអស្ហាផមូស្រីគិនគឺបរាជ័យតពីហោលទ្ធផលសែមអសោះញ៉ានសួរឡេងៃបាវើហោទិមតាគេលបេះអមលេងកាន់តែមិនសោះកោតតាហសាគាត់គឺមិនសោះកោយានណាពៀនឡែមិនសោះកោយើគឺញូអាចលែហតែមុំសោះណៅអាយណាយកកោវអូផងញូស្នឹងលេនណយានណងាក់ໄວផងញូគឺហេណាផងញូគឺច្បុកច្បល់ងាក់ໄວផងញូថាទោះជាលានឡៃកងសំរុំអកុំណាសិបអអន្តោគេអន្តោប្រជុំហងនបីមហម័តសលឡាហូអាឡៃហូសលាំយានឹងទៅតឡប់ណៃអ៊ីមីនបីមហម័តសលឡាហូអាឡៃហូសលាំវើអប៊ូតាលីបហាមីនបីមហម័តសលឡាហូអាឡៃហូសលាំអប៊ូតាលីបសូលេមីនបីមហម័តសលឡាហូអាឡៃហូសលាំអប៊ូតាលីបកោជាមនុស្សហ្គាំងកងទីមតអត់ទុយពុតាវ៉ះណាប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមតតពីក៏រប្រឆាំងអូហ្គៃក៏តែងតែការពារណាប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមវ៉ាឡោប៉ុនក៏ហៅប៉ាន់ទុយអកម៉ាណាប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមអូក្ដៃយានតអ៊ីឡៃពេលនេះគឺផមូស្រីគីនគឺចាប់ផ្ដើមអុកឡុកអប៊ូតាលីបខាន់ហូគេខាន់បួយអពូតាលីបនឹងគុលណាប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមបួយផងញោអន្តោផងញោពំតៃក៏យោផងញោទឹកដាស់តាអពូតាលីបនឹងអពូតាលីបជំនួយកាងហោអំណាចជំនួយខាំងយានណងាក់បួយផងកូរ៉ូសងាក់គេណាប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមហោអូយានណផងញោជាយាមដោអពូតាលីបបួយគុលនបីមហម័តសលឡាហូអាឡៃហ៊ូសលាមបួយប៉ផងញោអន្តផងញោពំតៃនបីមហម័តសលឡាហូអាឡៃហ៊ីវសលាមហតៃមៃអប៊ូតាលីបកោអ៊ីបោមឹងហតូមតូមសកម្មភាពផងកូរ៉ូសតែនហតូមតូមប្តីប្នែផងកូរ៉ូសគឺងាក់បួយអប៊ូតាលីបនឹងច្បាស់លេហាពៀនឡៃណែអប៊ូតាលីបគុលនប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមបួយផងកូរ៉ូសគឺផងកូរ៉ូសគឺខាន់ពំតៃនប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមពេយកាមីសាលហៅតឡៅមួយប្លោះមឹងអាកេកងអប៊ូចាហលហៅងាក់ទីងក់នប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមកងអប៊ូចាហលខាន់ងាក់ឃៀតអតៅខាន់ពំតៃនប៊ីមហម័តសលឡាហូអាឡៃហ៊ូសលាមតែនយ៉ាងណងាយ
មឹងមេរៀនទៅតឡោតឡោទៅហូបបែបផ្លោះឡៃអ៊ុកបាបិនអប៊ីមូអ៊ីតកោហូលោងអខៀតអប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវសាឡាំតេយ៉ានងៃអ៊ុមរបិនអល់ខតាបអ៊ុមរបិនអល់ខតាបអត់ហូតម៉ៅអ៊ីស្លាមអតាតុយនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវសាឡាំតេតឡោពូតុយនឹងគឺកាត់កោហូបអំណងខិនងាក់ខៀតអតាខិនពំតៃនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាំកៃយេណានហតៃមឹងអបូតាលីបបោះយេណានប្លោះអបូតាលីបក៏តាមតាមកបីឡាបានីហាឈឹមតែនបានីមុតតាលីបតែនអ៊ីវផងយោតុងពីកៅអន្តោចេះកៅចេះកាន់ចកាកាពីនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាំទីពេលអបូតាលីបអំពីនីវអ៊ីវផងបានីហាឈឹមតែនបានីមុតតាលីបគឺផងញូក៏ហៅឆ្លៃតបហងអបូតាលីបមឹងងើងទុពីណាន់វ៉ឡៅប៉ុនរឿងនោះជាអរៀងកងអ៊ីស្លាមអរៀងកងទុយនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវសាឡាំអតោកាថ្មអ៊ីស្លាមអកដែរតែតពីផងញូគឺចែកកោចែកកាន់ឯកភាពកោលែកកាពីអកអតោចកានប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវសាឡាំតុងពីកោចំណែនក៏ចែកកោងាក់កិច្ចសន្យាព្រមព្រៀងកោទីលពិកបាមលេងកាន់តែហ្គាំងមិនគឺអពុលហាប់អពុលហាប់គឺហូបព្រមអត់ឯខាតអពុលហាប់គឺហូបព្រមអោហូបព្រមបាយបាក់ហំផងករ៉ូសអោយ៉ាងនោះអពុលហាប់គឺតហំផងករ៉ូសតហំក្រំករ៉ូសតហំក្រំហ្គាំងកងប្រឆាំងហំណាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំយានិនម្លាំនេះគឺថ្ងៃមឹកដែលនឹងទីតាមមេរៀនថ្ងៃតែនអ៊ីនសាអល់ឡោះទីសប្តាហ៍តែកែតែអកាន់តមេរៀនតែកែយានិនហារ៉ាប់ឡៃមីវ៉ាទេសអៃទុំពីកាអូហូទុយដានមេរៀនថ្ងៃទីម្លាំនេះមកអវ៉ាល់បេះតាល់អាខៀរអកាន់ទទួលមណាហ្វអានយានិននេះគឺជាជីវប្រវត្តិអតោសិរ៉ះនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉សាឡាំពើឲ្យទៅទុពីកាព្យាយាមទុយដានប៉ាំងដើម្បីថៅជីវប្រវត្តិអតោសិរ៉ះនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវសាឡាំជាពិសេសពើឲ្យទៅទុពីកាហោថៅឡៃតើពួកកងតោស៊ូនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវសាឡាំទូឡៃទីតឡាំពួកតាវ៉ាកាត់យ៉ាងនោះម៉ាណាយល់អ៊ីស្លាមតែគឺហោកាន់ហូមម៉ៃហងសោសោឡោះហូមម៉ៃហងតោស៊ូជាពិសេសនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំកងកាត់ជាមនុស្សហ្គាំងកងតាថៅទូនេទីតានកតបកិច្ចគាត់ថៅឡៃអល់ឡោះស៊ុបហានូវតាអាឡាចាត់តាំងកាត់ដើម្បីអកបានីគាត់ហោតោស៊ូកាលកាលអបសាកលកលពុហិណាលហោស្បៅអើលបាអន្តអកមាអ៊ីស្លាមយានិនតៃអ៊ូឡេសហេងកើបេះតាលហោអកមាអ៊ីស្លាមប្រៃមេតាល់កៃនីហោខាន់ហោម៉ៃហងបួតបួតអោហោម៉ៃហងហិណាលហោហោម៉ៃហងពុស្បៅជនិះជនិះតែនយានិនកៃតបលែពុងាក់បាប
មិងអង្គកងប្រឆាំងហងនប៊ីមហម្មសលឡាហូអាឡៃហ៊ីវសលាមណានយានលានលកោសឡាតែនតេតំកោសប្តាកែកែអ៊ីនសាអល់ឡោះអូប៊ីឡៃតូហ្វិកវសលឡាហូអាឡានប៊ីណាមូហាំម៉ាត់